បាទលោកសូមអនុញ្ញាតបន្តទៅទៀតហើយវគ្គនេះគឺយើងខ្ញុំជួបទូរស័ព្ទទៅកាន់ភ្នាក់ងាររីកាព័ត៌មានតាមបណ្ដាខេត្តហើយសូមជូនពរៈទៅលោកបត្រាឆ្លើយឆ្លងបាទសូមជួយបាទសូមគុណលោកសុខៈដំបងជួបទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តព្រះសីហនុលោកកំហៃវិញម្ដងបាទសួរលោកកំហៃបាទជម្រាបសួរលោកបត្រាបាទជម្រាបសួរដែរលោកសុខៈបាទបាទព្រឹកនេះមានរឿងរ៉ាវអីជម្រាបជូនដល់ទូរទស្សនិកជនរបស់យើងលោកបានជ្រ
ក្រុមនៅវិញ្ញាណក្នុងអាចជួយរត់ជាតិជាធៀមត្រូវបានប្រជុំនឹងការដកអភិឯកសិទ្ធិឬដកអាជ្ញាប័ណ្ណបាទមូលហេតុអីបានជាខាងអាជ្ញាធរគ្រូនឹងដកអភិឯកសិទ្ធិឬដកអាជ្ញាប័ណ្ណបាទសូមជឿបាទតែព័ន្ធនឹងការជូនដកអភិឯកសិទ្ធិឬដកអាជ្ញាប័ណ្ណនេះគឺរបស់យោងតាមប្រសាទរបស់អារ៉ាមសុខផលអភិបាលខេត្តប្រទេសនោះបានបញ្ជាក់ថាដោយសារតែក្រុមហ៊ុនទាំង 5 នេះតាំងពីដាក់ຕ້ອງវិនិយោគ ពីរដ្ឋាភិបាលមកគឺពុំបានធ្វើអ្វីទាំងអស់គឺនៅប្រទេសបាទបាទរហូតមកដល់ពេលនេះតើថាខាងរដ្ឋាភិបាលរបស់នៅក្នុងតំបន់នោះបាទបាទរហូតមកដល់ពេលនេះតើថាខាងក្រុមហ៊ុននឹងបានរៀបចំវិនិយោគរកសម្បត្តិពីខាងរដ្ឋាភិបាលទទួលបានសកលសម្បត្តិពីរដ្ឋាភិបាលរយៈពេលប្រហែលឆ្នាំហើយលោកបាទបាទតាមបន្តរបស់អារ៉ាមជិតសុខផងដែរបានការវិនិយោគនេះគឺមានរយៈពេលជាង 5 ឆ្នាំមកហើយក៏ប៉ុន្តែរហូតមកដល់ពេលនេះ ពុំមានលទ្ធផលអ្វីបន្តិចទេបាទបាទការវិនិយោគនេះផ្ដោតសំខាន់ទៅលើផ្នែកអីខ្លះខាងក្រុមហ៊ុនទាំង 5លោកបានទទួលបានដីសម្បត្តិពីខេត្តរាជរដ្ឋាភិបាលនោះតើការអ្នកទទួលសិទ្ធិវិនិយោគពីក្រុមហ៊ុននេះគឺគេច្រើនគឺវិនិយោគទៅលើតំបន់ទេសចរណ៍បាទទីតាំងសំខាន់បាទរហូតដល់ការពេលនេះគឺខាងអាជ្ញាធរសម្រេចថាដកទាំង 5 ចេញពីអាជ្ញាប័ណ្ណតែម្ដងឬក៏ទុកមួយចំនួនហើយទុកមួយចំនួនទៀតដើម្បីដោះស្រាយបន្ត បាទតែតងក្រុមហ៊ុនចំនួន5នេះអាជ្ញាធរក៏បន្តសម្រេចជាស្ថានភាពនៅឡើយទេគណៈអាជ្ញាធរបានចុះពិនិត្យនិងកិច្ចចាត់ស្ដែងថាតើផលប៉ះពាល់ជាមួយប្រជាពលរដ្ឋមានប្រមាណដែលប្រជាពលរដ្ឋកំពុងរស់នៅដែលធ្វើឲ្យបាត់បង់ផលប្រយោជន៍ប្រជាពលរដ្ឋហ្នឹងហើយនឹងធ្វើរបាយការណ៍លម្អិតទៅថ្នាក់លើដើម្បីសុំការសម្រេចជាចុងក្រោយបាទបាទហើយជាមួយចុងក្រោយពាក់ព័ន្ធទៅនឹងការក្រុមហ៊ុនបានទទួលដីសម្បត្តិពីរ
ក្នុងចំណោមដែរទាំងអស់គឺមានក្រុមហ៊ុនប្រមាណក្រុមហ៊ុន4គេកំពុងធ្វើដំណើរការចិត្តបន្តបន្តបណ្ណាដែលឡាយតែក្រុមហ៊ុន5ទេដែលពុំបានធ្វើអ្វីទាំងអស់បាទអរគុណលោកកំហៃបាទសូមអញ្ជើញដែរថាក្នុងចំណោមក្រុមហ៊ុនទាំង5ដែលប្រជុំនឹងការបោះនេះគឺ គេសង្ស័យថាមានក្រុមហ៊ុនរបស់អតីតអភិបាលខេត្តបងប្រកាសនោះទីក្នុងផងដែរបាទបាទតែកព័ន្ធនឹងចំណុចហ្នឹងដែរអរគុណសូមជម្រាបលោកកំហៃបាទអរគុណច្រើនពាក់ព័ន្ធទៅនឹងបញ្ហានេះវាពហុប្រហែលទៅនឹងការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុនវិនិយោគដែរសម្ដេចលោកបានថ្លែងកាលពីសប្ដាហ៍មុនថា บรรดากรมหุ้นแต่งหลายได้ประตูใดสัมปทานเศรษฐกิจหายหายใบเชียมเหมือนทื้อปรัตบัติกาตามอัญญาบันได้ประดาลเอาตีประชมหนึ่งกาดอกหูดอกหูดหายประสนที่จะตูลบ้านอัญญาบันหายนู้คือทากลายคละมันพร้อมอภิวัตดำดอกติดตามอัญญาบันหายประเชียประรอดได้ลูกในเปียปวนแต่หนึ่งปัญหาใดสัมปทานรู้ในยังยุ่งวายหายคือทารีรัฐบาลหนึ่งสมรัยประกุล อะไรน้องสมรัยประกุลอะไรน้องเอาไปเชียร์บอลการกับชีกรรมเสร็จบ้านเจ้าบ้านเลยกระเจนไหนด้วยสมรัยผมบอกเรียนรอดทำบ้านลูกจัดใจเนี่ยอันนี้เถอะดอกเสียชุนไปเชียร์บอลประตูบ้านการเสร็จเต๋อบ้านดอกเสียกรมหุ้นเลยหอดเงินตันดอยพองไอ้นี่จะชุลมวยไปเชียร์ชุนบ้านแล้วผมดังตัวบ้านแล้วสุกคนชอบมารูปเทียนในประเทศมินเจย์คางกรงปลายปลายลูกบอลบ้านแล้วสมเชียร์ลูกบ้านแล้วชมบิงมาจะรู้สู้ลูกบอลท้อน อาจจะเรียกว่าลูกบอลตราหรือลูกกระขาบบ้านบ้านบ้านเปิดนี่คางบทีมินเจย์กรงปลายปลายอากาศเทียดอย่างนั้นในตะลุกบ้านบ้านลูกบ้านจังชมบ้านจังเรียกสู้ลูกทำแปะปอนต์ตัวหนึ่งอากาศเทียดในคายบทีมินเจย์กรงปลายปลายอย่างไม่ได้ตะบ้านเปิดนี้บ้านบริเวณเปียกอากาศเทียดมาคาตีตุ้มมิงกระโดดตีหรือเสือมิงยีเปียกอากาศเทียดเลี้ยงบ้านเนี่ยมวยไม่ท่องทัวร์เอาตรงปลายปลายนี่ บ้านตึกตึกมันเสียตามบรรดาลูกอย่างหลายท้องที่จุ่มจุ่มกระบวยไปทองได้ลงบ้านอาคุณหลายเรื่องรายพฤกษ์นี้มีไอจีเว็บชูนบ้านสมเชยบ้านเด็กที่บ้านมีสกเรย์ริกามุ้ยบ้านเปิดปอนเตอร์หนึ่งสมนุนจิตรารบบังปุชีบรอดบ้านสัวโลกอาภิบาลกรงปล่อยไปนวิติกาสไรมุ้ยลงบ้าน
បាទសូមអញ្ជើញលោកមិត្តបាទបញ្ហាបរិស្ថានសម្រាប់ក្របសង្គមនិងបញ្ហាតំណរដីធ្លីត្រូវបានប្រជារដ្ឋក្រុងប៉ោយប៉ែតលើកយកសំណួរជាច្រើនទូទៅកាន់អាជ្ញាធរពាក់ព័ន្ធសាលាក្រុងដើម្បីឲ្យឆ្លើយនៅក្នុងជួយដោះស្រាយនៅក្នុងវេទិកាសេរីមួយកាលពីព្រឹកថ្ងៃទី2ខែមិថុនយានេះបាទ ជាបរតបានលើកឡើងសំណួរសួរទៅមន្ត្រីពាក់ព័ន្ធសាលាក្រុងអំពីបញ្ហាមួយចំនួនដែលកើតមានចំពោះមុខអំពីបញ្ហាតំណរដីធ្លីរ៉ាំរ៉ៃដោះស្រាយមិនចេញពីច្រើនឆ្នាំមកហើយដូចជាដីចំណុចមានទឹកស្ថិតក្នុងភូមិវ៉ាស្ពានមួយនិងដីចំណុចទំនប់អ៥នៅក្នុងភូមិទួលប្រាសាទទៅកាត់ប៉ោយប៉ែត ដែលពលរដ្ឋបានអះអាងថាមានទាហានសឹករងនិងប៉ូលីសវរៈ9 11បានរំលោភយកដីពលរដ្ឋនោះបាទចំនួនជាច្រើនទៀតពលរដ្ឋបានសួរទៅបញ្ហាពីភ្លើងអគ្គិសនីតែងតែដាច់ជាញឹកញាប់ដែលធ្វើឲ្យឧបករណ៍ប្រើប្រាស់របស់គាត់នឹងងាយនឹងខូចនឹងឲ្យលោភ្លើងឡើងមិនប្រក្រតីនោះ បញ្ហាបរិស្ថានសម្រាប់ស្រុកសង្គមក៏ដូចជាផ្លូវមួយចំនួនខូចទ្រុឌទ្រោមបាទរថយន្តធំធំរបស់ក្រុមហ៊ុនឯកជនបាទខ្សែជាអ្នកបំផ្លាញក៏ត្រូវបានបរិវត្តលើកឡើងផងដែរបាទចំណាត់ទៅផលខាងលោកអភិបាលក្រុងលោកបានឆ្លើយតបយ៉ាងម៉េចខ្លះបាទលោកបន្ទាប់ពីបងប្អូនជារដ្ឋលោកបានចោទជាសំណួរសាកសួរក៏ដូចជាសុំឲ្យលោកអភិបាលក្រុងលោកឆ្លើយបំភ្លឺបាទពាក់ព័ន្ធទៅនឹងចំនួន ឡាយរបស់ទៅក្នុងសំណួរបងជាប្រត់នឹងលោកងោមានជ្រួនអភិបាលក្រុងប៉ោយប៉ែតគឺជាវាគ្មិនក្នុងការបកស្រាយនឹងនៅសំណួរជាប្រត់ចំពោះបញ្ហានេះលោកបានទី1លោកបានឆ្លើយអំពីភ្លើងអគ្គិសនីនៅក្រុងប៉ោយប៉ែតតែតែជាញឹកញាប់នឹងលោកតែបានបញ្ជាក់ថានៅក្រុងប៉ោយប៉ែតនឹងខ្វះភ្លើងខ្វះភ្លើងដោយសារកំណើននៃការប្រើប្រាស់របស់ជាប្រត់ បញ្ហាមួយចំនួនផ្សេងទៀតនឹងគឺលោកមិនអាចបកស្រាយបានគឺមិនអាចដោះស្រាយបានលោកក៏នឹងឆ្លងយោបល់ទៅលោកអាបាខេត្តជួយដោះស្រាយជួយជាប្រត់ចំពោះបញ្ហាមួយចំនួនទៀតនឹងក៏ត្រូវបានបញ្យលដល់ជាប្រត់ឲ្យបានយល់ពីបញ្ហាដូចជាបញ្ហាតំណរដីធ្លី ផងដែរហើយលោកសូមបញ្ជាក់ផងដែរថាបញ្ហាផ្លូវដែលធ្វើឲ្យទ្រុឌទ្រោមនោះក្នុងបញ្ហានេះគឺជាបរិវត្តនឹងសូមឲ្យលោកខលបាកាក៏ដូចជាអាជ្ញាធរក្រុងតាមសូមជួយថែរក្សាដាក់ការពារព្រោះបញ្ហាក្រុមហ៊ុនឯកជននេះជាអ្នកបំផ្លាញក៏គួរតែចំណាត់ការព្រោះថាគេរស់ស៊ីឯកជនតែបំផ្លាញផ្លូវ របស់ជាបរតក៏ដូចជាសាធារណៈដែលរដូវវស្សាគួរតែទុកស្កាត់រាល់រថយន្តធំធំដូចជាដឹកថ្មខ្សែរបស់ក្រុមហ៊ុនគួរតែរថយន្តធំធំនឹងគួរតែរំលែករថយន្តទុយដើម្បីដឹកចូលទៅតាមដេប៉ូផងដែរពាក់ព័ន្ធនឹងបញ្ហាដើម្បីឲ្យមានបរិស្ថានដូចជាឲ្យមានទីក្រុងនេះកាន់តែស្អាតឡើងវិញលោកបាទសូមជម្រាបលាបាទ អរគុណណាស់ឥឡូវសូមអនុញ្ញាតសម្រាប់មួយផ្លែសិនតែជាយើងខ្ញុំជួបទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានដល់ទៅទៀតបាទ